មើលហើយរំភើបចំនួនទីបំផុតអង្ញាខេមរៈសិរីមុនបានជូបក្មេងប្រុសលុលះហាលកណ្ដាលភ្លៀងហើយដោយអាណិតពេកនិងពេញចិត្តការតស៊ូរបស់ក្មេងប្រុសម្នាក់នេះស្រាប់តែអង្ញាសិរីមុនជូនថវិកាលើកទឹកចិត្តមួយចំនួនធំកាលពីពេលថ្មីៗមហាជនជាច្រើនផ្ទុះការអាណិតខ្លោចចិត្តចំពោះក្មេងប្រុសម្នាក់លុលះហាលកណ្ដាលភ្លៀងដែលខាតលុយអស់រហូតដល់ទៅ 80,000 រៀលឯណោះទិដ្ឋភាពទាំងនេះធ្វើឲ្យអង្ញាសិរីមុនបានប្រកាសស្វែងរកកាលពីថ្ងៃទី22ខែមីនាឆ្នាំ2022ដោយក្នុងនោះលោកបានលើកឡើងថាមានបងប្អូនណាស្គាល់ផ្ទះឬលេខទូរស័ព្ទប្អូនប្រុសម្នាក់នេះទេខ្ញុំពេញចិត្តនឹងការតស៊ូរបស់គាត់ខ្លាំងណាស់ដែលឡែកនៅថ្ងៃនេះអង្ញាសិរីមុនបានជួបក្មេងប្រុសដ៏គួរឲ្យអាណិតម្នាក់នេះហើយដោយបាននិយាយមួយសន្ទុះពេញចិត្តនឹងការតស៊ូរបស់ក្មេងប្រុសម្នាក់នេះពេកលោកក៏បានសម្រេចជូនថវិការហូតដល់ទៅ2លានរៀលឯណោះពិតជាច្រើនណាស់តារាដ៏គំរូនេះបានភ្ជាប់សារខ្លីយ៉ាងដូចនេះថាស្រឡាញ់ប្អូនត្រង់ចេះតស៊ូនឹងថ្មងការតស៊ូពិតប្រាកដភាពស្មោះត្រង់ថែមទាំងប្រឹងរៀនឲ្យពូកែទៀតអនាគតប្អូននឹងជោគជ័យថវិកា2លានរៀលនេះជាការលើកទឹកចិត្តដល់ប្អូនបន្ទាប់ពីបានឃើញបែបនេះแฟนๆរបស់លោកខេមរៈសិរីមុនជាច្រើនបាននាំគ្នាចូលទៅខមមិនដោយបានសរសើរនៅទឹកចិត្តរបស់លោកគ្រប់ៗគ្នាបាទហើយចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតគឺតកតិនតនឹងស្ងាត់ស្ងាត់ពូម៉ៅជិះម៉ូតូយ៉ាងសាមញ្ញមកទិញចេជៀននៅផ្លូវគីឡូម៉ែត្រលេខ6ម្ដុំ CTN ឃើញបែបនេះដល់ថ្នាក់ធ្វើឲ្យអ្នកលក់ចេជៀននិយាយទាំងរំភើបបែបនេះនៅថ្ងៃទី24ខែមីនាឆ្នាំ2022នេះអ្នកប្រាប់ប្រាស់នៅលើបណ្ដាញសង្គម TikTok មិនតិចអ្នកទីពិតជាមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងក្រោយឃើញពូម៉ៅជាមួយនឹងបងប្រុសម្នាក់ទៅទិញចេជៀនតាមផ្លូវយ៉ាងសាមញ្ញមែនទែនក្នុងទឹកមុខស្រស់ស្រាយរីករាយយ៉ាងខ្លាំងស៊ូនាំគ្នាមួយសន្ទុះព្រោះតែរំភើបចិត្តពេកអ្នកលក់ចេជៀនក៏បានទម្លាយអារម្មណ៍បែបនេះចេញមកនៅក្នុងបណ្ដាញសង្គម TikTok របស់ខ្លួនថាថ្ងៃនេះពូម៉ៅមកគាំទ្រចេជៀនផ្លូវភ្លោះគីឡូម៉ែត្រលេខ6ម្ដុំ CTN ទីហើយអរគុណច្រើន Idol ដែលបានគាំទ្រក្នុងវីដេអូអ្នកលោកចេជៀនសួរថាបងសុំសួរបន្តិចពូម៉ៅមែនអូពូម៉ៅមែនពូម៉ៅមកមែនថ្ងៃនេះបានពូម៉ៅមកគាំទ្រពេញទំហឹងត្មងនេះមើលវីដេអូនោះចប់អ្នកប្រាប្រាស់បណ្ដាញសង្គម TikTok បាននាំគ្នាចូលទៅខមមិនគ្រប់គ្នាដែលអ្នកខ្លះបានលើកឡើងថាអាយ៉ាសង្ហាណាស់បងប្រុសទាំងពីរនាក់អ្នកខ្លះទៀតថាប្រុសស្អាតដប់អុកញ៉ាបងចេញយិត្រាទិញចេជីនអ្នកខ្លះទៀតថាចំស្គាល់ពូម៉ៅសិតតែគីឡូមេមកទិញដល់កន្លែងតែម្ដងព្រមទាំងមានពាក្យពេចន៍ comment ជាច្រើនទៀតតែមិនអាចរៀបរាប់អស់បានបាទរីចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពលា